បាទសម្រាប់មួយនេះស្អាតបាទមានលេខគូសង្កល់2049បាទ Yellow Rose Steel បាទហាស្មូនស្អាតមែនតែនហ្មងកាប់កាប់បងប្អូនហាង Ticker One Shop បាទសម្រាប់អ្នកចង់បានត្រីល្អល្អយកទៅតាំងបាទក្នុង Office ក្នុងអីបាទបងប្អូនអ៊ំពូមីងបាទអាចអញ្ជើញកំងបានបាទអរគុណច្រើនឡើងផ្លឹងហ្មងមួយនេះ